បាទសួស្តីបងប្អូនក្នុងសង្គមទាំងអស់មកបងស្នាញ់តាមវាលស្រែលេងនេះងាកនេះក៏ជិះម៉ូតូមកលេងតាមវាលឃើញត្រីផុសច្រើននេះតែកន្លែងនេះវាក្លុកវាមានក្លុកមួយនៅកន្លែងហ្នឹងតែក្លុកហ្នឹងជ្រៅត្រីឡើងច្រើនតែបងមានបានអីបងចូលហើយតែអូសមកអត់ទាក់ត្រីមកនេះត្រីលោតចេញចាអូសមកត្រីលោតចេញភ្លឹបក្លុកតូចមួយនេះតែនេះត្រីលោតចេញភ្លឹបនេះតលីជាមួយចាប់កន្លែងនេះมันបានត្រីតែត្រីត្រីខែតិចបន្តិចទេបើឆាប់ដើមចុះមកតាមបន្លាយតូចតូចតែមើលត្រីច្រើនជិះម៉ូតូទៅមើលងាកមិញក៏សាកមកស្នាញ់មើលនោះមានបានត្រីអីបានត្រីសមួយតែដាក់មួយស្នាញ់ទៀតនោះក៏ត្រីចូលទៀតតែខ្ជិលជាមួយចាប់ល្ងាល្ងាចហើយដាក់មួយស្នាញ់ហ្នឹងក៏មកផ្ទះវិញមិនលើកមកមានបានត្រីអីនេះបានត្រីសមួយត្រីច្រើនណាស់នៅហ្នឹង។